ក្នុងកម្ពីមង្គលសម្ដែងថាអគារស្មੰយ៉ាងនិហរតិភាចនំតាំងតសហោតិអដ្ឋយៈនោចយ៉ាងតថតយតិអេវមេទតកោលោកោជារិយមរណេនចៈបគាថាបញ្ជាក់អំពីទ្រព្យសម្បត្តិដែលយើងបានធ្វើអង្គកថានេះចំណាយចាយទុកដាក់ក្នុងព្រះពុទ្ធសាសនាឲ្យផុតអំពីគ្រោះមហន្តរាយគឺភ្លើងជារាជាធិនិងមរណៈសំបីតែចោលក៏មិនអាចលួចបានភ្លើងក៏មិនអាចឆេះបានបើចឹងទៀនទុកក្នុងចិត្តឈ្មោះដំណើរក្នុងជីវិតគិតក្នុងបច្ចុប្បន្នរហូតដល់ទៅភពខាងមុខតែងតែបានសុខរបស់ឪពុកម៉ែទាំងអស់អញ្ចឹងទទួលបល័យវេអំពីលោកអាចារ្យដូចតទៅសូមអនុមោទនា អនុមោទនាអ្នកមោតស្សៈភគវតោ អរហតោសម្មាសម្ពុទ្ធស្សៈនមោតន្តភគវតោអរហតោសម្ពុទ្ធស្សៈនមោតន្តភគវតោអរហតោសម្មាពុទ្ធស្សៈ វរតៈកេណៃយោសន្តិនត្រយោសាបមលបហៃណោគុណេហេសមន្តហេបាតោអនាសវោតាំបណមាមិសង្ឃាំឧកាសៈ អ្នកយ៉ាងផន្តេ អ្នកយ៉ាងភន្ទេអេមੰកថិនជ័យវរាំងសានិសង្សੰសង្